អឺមិញការប្រកួតរបស់ខ្ញុំគឺថាអត់សូវពិបាកហ្មងព្រោះថៃអត់សូវវាយខ្ញុំដែរខ្ញុំអត់ដឹងដែរអញ្ចឹងដែរខ្ញុំអត់សូវដឹងដែរថៃអត់សូវបុកអញ្ចឹងអត់ដូចវាយនៅខ្មែរនៅខ្មែរបុកព្រោះថៃអត់សូវបុកហ្មងនោះមកជឿនដល់រឿងវិកលចរិតមាននៅលើសូយោតែមួយគត់កុំឲ្យខកខានម្ដងទៀតណា8ដងឈ្នះឈ្នះ5ចាញ់2អត់ចាញ់ចាញ់3 8ដងបាទបាទខ្ញុំវាយគឺណាមួយខ្ញុំខ្លាចចាញ់ផងបងហើយណាមួយខ្ញុំចង់ឈ្នះគេបងទៅតាមវាយគេអញ្ចឹងបងចង់ឈ្នះគេខ្លាចចាញ់ខ្ញុំខ្លាចចាញ់គេបងបាទបងត្រឡប់ខ្ញុំបើហាត់ពេញវាយអញ្ចឹងហ្មងខ្លាចតែខ្ញុំហាត់អត់ពេញទេបងខ្ញុំអត់ឫសើគាត់ដែរគាត់ទប់បានបងព្រោះរដងខ្ញុំទាត់តែប៉ុណ្្នឹងកីឡាករមុំដួលបងប៉ុន្តែគាត់ធន់ហ្នឹងបងខ្លាំងសំសើគាត់ខ្ញុំទាត់តែជើងគាត់មួយបងគាត់ជើងស្ដាំគាត់សบายចិត្តបងដែលខ្ញុំវាយឈ្នះអញ្ចឹងបងសบายចិត្តខ្លាំងហើយបងខ្ញុំផងហាត់តែជារបីដូចគេអញ្ចឹងបងប៉ុន្តែនេះទុកមើលមុនដំបូងខ្ញុំទុំលើទីមួយទី2ខ្ញុំវាយទុំថ្មីថ្មោងណាអញ្ចឹងអត់សូវហ៊ាននេះដែរបងអត់សូវហ៊ានប្រមាថឲ្យគូដែរ